Assalamu alaikum warahmatullahi wabarakatuh សូមគោរពសឡាមប្រមាត់ទៅដល់ប្រិមិត្តទស្សនិកជនដែលកំពុងតែតាមដាននៅកម្មវិធីផ្សាយនៃនីតិសម្លេងឥស្លាមនីតិយល់ដឹងពីសាសនាឥស្លាមរបស់សម្លេងឥស្លាមកម្ពុជាអធិដ្ឋាននៅក្នុងថ្ងៃនេះកម្មវិធីរបស់យើងបានលើកយកនៅប្រធានបទដដែលគឺប្រធានបទសាឡាតពីព្រោះនៅថ្ងៃមុនពីកម្មវិធីក៏មានការអញ្ជើញចូលរួមពីវាគ្មិនរបស់យើងគឺអូស្តាសម៉ាន់សូរបាទលោកបានបកស្រាយអំពីសាឡាតដដែលប៉ុន្តែរឿងកសាត់ក៏ប៉ុន្តែតកតងទៅនឹងចម្ងល់មួយចំនួននៅក្នុងការបកស្រាយគឺចង់ឲ្យមានការបន្ថែមលក្ខណៈនៅក្នុងប្រធានបទមួយទៀតគឺសាឡាតដដែលប៉ុន្តែនៅក្នុងចំណុចកតោមានន័យថាការសាឡាតសងដូច្នេះតើការសាឡាតសងនៅក្នុងសាសនាឥស្លាមគឺត្រូវបានអនុញ្ញាតឬក៏យ៉ាងណាពីកម្មវិធីរបស់យើងមានអូស្តាសម៉ាន់សូរដដែលគាត់នឹងអញ្ជើញមកបកស្រាយនៅក្នុងកម្មវិធីនេះបាទសូមសឡាមប្រមាត់សឡាមអាឡៃគុំអូស្តាសបាទវ៉ាឡៃគុំសឡាមវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុបាទអូស្តាសថ្ងៃមុនអូស្តាសបានបកស្រាយអំពីសាឡាតកសាបាទនៅក្នុងកម្មវិធីតម្រូវឲ្យមានការបកស្រាយរឿងសាឡាតពីព្រោះសាឡាតគឺជាចំណុចសំខាន់ជាងគេមានន័យថាវាគឺជាមូលដ្ឋានគ្រឹះរបស់អ៊ីស្លាមផងដែរហើយយើងចាប់ផ្ដើមពីកម្មវិធីសាឡាតអញ្ចឹងសាឡាតថ្ងៃមុនអូស្តាសបានបកស្រាយអំពីការលើកលែងរបស់អ៊ីស្លាមស្ដីអំពីសាឡាតកសាឬក៏ចមកបាទនៅក្នុងការធ្វើដំណើរអញ្ចឹងខ្ញុំសូមនីតិនេះដើម្បីឲ្យទួនធ្វើការបកស្រាយស្ដីអំពីកតោម្ដងតើនៅក្នុងសាសនាឥស្លាមយើងបានអនុញ្ញាតរឿងការសាឡាតកតោឬក៏ការសងដែរឬទេដូចជាការបួសដែលមានការកតោនោះដែរឬអត់បាទដូច្នេះសូមទួនផ្ដល់នៅការអធិប្បាយក៏ដូចជាបកស្រាយដូចតទៅបាទសូមក្រុមជួយអល់ហាំឌីលឡានេះជាចំណុចដ៏សំខាន់ដែលពាក់ព័ន្ធទៅនឹងអ៊ីស្លាមពិសេសឬគឺអ៊ីស្លាមតម្រូវឲ្យសាឡាតគ្រប់គ្នានៅក្នុងកិច្ចការអ៊ីស្លាមចំពោះមូស្លីមអ្នកពួកគេប្រកាន់នៅចាប់ប្រកាន់នៅសាសនាទាំងគំនិតបញ្ញារបស់គេគឺគេត្រូវតែរស់រាន់ដើម្បីឲ្យចូលទៅសាឡាតសម្បះយ៉ាងនោះចំឲ្យពេលវេលារបស់វាគេហៅថាអលអាដាដូចអល់ឡោះស៊ុបហានាហូវតាអាឡាបានជឿមាននៅក្នុងកុរអានថាأعوذ بالله من الشيطان الرجيم فإذا اطمأننتم فأقيموا الصلاة إن الصلاة كانت على المؤمنين كتابا موقوتا នៅក្នុងអាយត់នេះចង់បញ្ជាក់ថាកាលណាពួកអ្នកបានស្ងប់ស្ងៀមស្ងាត់រួចហើយចូលពួកអ្នកបញ្ឈរសាឡាតពីព្រោះថាសាឡាតនោះឯងគឺគេតម្រូវឲ្យសម្ចំយ៉ាងចំពេលវេលារបស់វាហើយទទួលបាបកម្មចំពោះអ្នកដែលពន្យាពេលរបស់វាដោយគ្មានមូលហេតុដោយគ្មានអូសូរដែលគ្មានការអនុគ្រោះណាមួយកាលណាគេពន្យាសម្បះយ៉ាងដោយគ្មានការអនុគ្រោះនោះគឺគេទទួលនៅប្រការដែលម៉ាក់សៀតគេធ្វើនៅប្រការដែលម៉ាក់សៀតមួយដ៏ធំប្រការដ៏ប្រត់នៅបាបកម្មដ៏ធំដែលពុំអាចរួចខ្លួនទេត្រឹមតែកតោឬក៏បំពេញវាឲ្យឡើងវិញនោះគឺត្រូវតែតោបាត់ឬក៏សារភាពកំហុសរបស់វាដូចដែលមានគីតាមួយដែលចម្លើយរបស់នៅក្នុងមកគីរ៉ស្មីអ៊ីម៉ាំអ៊ីប៊នុបាសមានគេសួរថាគេនៅស្មៀងកដោតើបានដែរឬទេពីព្រោះគេមិនបានសម្បះយ៉ាងនៅពេលចំពេលបកទូរបស់វាដោយចិត្តចង់អញ្ចឹងអេប៊ិនបាសគាត់បកស្រាយថាវាចិត្តត្រូវតែតោបាត់អលវាចិត្តអាឡៃគេតោបាត់ហើយត្រូវឲ្យមានអ៊ីស្ទីហ្វតឲ្យច្រើនហើយអាម៉លសលេះធ្វើសម្បះយ៉ាងសណាត់ទៅនឹងសិទ្ធកោះតាមលទ្ធភាពហើយតស្ពេសតហ្លិលតហ្វីតអីបានច្រើនអ៊ីស្ទីហ្វតឲ្យបានច្រើនដូច្នេះប្រការទីនេះវាពាក់ព័ន្ធទៅនឹងអ្វីដែលខ្លួនមិនបានសម្បះយ៉ាងដោយសារតែ
ប្រការដែលខ្លួនស្ថិតនៅក្នុងការចិត្តចង់តែមិនអាចប្រព្រឹត្តចំពេលវេលារបស់វាចំពោះការដែលកោដោពលគឺកោដោបើតាមទស្សនៈរបស់ក្រុមវិទូអ៊ីស្លាមអះលីហ្វូកាហវិញថាការប្រតិបត្តិអ៊ីបាដាតនៅក្នុងពេលមួយដែលក្រៅពីពេលវកទូយនោះនៅពេលទោះបីជាពេលទលាយឬក៏ជាពេលចង្អៀតក៏ដោយឧទាហរណ៍ដូចជាកោដោអូសាឡាវ៉ាទុលហ្វាអ៊ីតាកោដោដែលទៅបំពេញនៅកតបកិច្ចរបស់វាក្រោយពីគេថាហៅបុះគេហៅថាសាឡាតសងគេថាសាឡាតសងនោះវិញបាននៅក្នុងចំពោះអ្នកដែលទៅសាឡាតសងនេះគឺតម្រូវឲ្យគេសាឡាតកាលណាគេតែគេជាមានអូសុរគេមានស្ដីអនុញ្ញាតអនុគ្រោះដូចជាគេខ្លាចនៅសត្រូវឬក៏គេខ្លាចនៅអ្វីដែលពាក់ព័ន្ធទៅនឹងសេចក្តីស្លាប់ឬក៏ស្អីក៏ដោយដែលធ្វើឲ្យគ្រោះថ្នាក់ដល់ខ្លួនឬក៏ពាក់ព័ន្ធទៅនឹងអ្វីផ្សេងទៀតដែលការងាររបស់គេកិច្ចការងាររបស់គេដែលចាំបាច់ត្រូវតែបង្ហាញនៅពីនោះបើមិនជាមិនបង្ហាញមិនបានទេគឺអាចទៅបង្កទៅជាលក្ខណៈមានបញ្ហាស្មុគស្មាញគឺរហូតដល់ផុតផុតកំណត់នោះគេអានេះហើយតែស្មៀងបន្តបានបាទហើយនៅក្នុងនោះការសម្រាប់យ៉ាងសម្រាប់យ៉ាងកដោនេះគឺមានតរិលរបស់វាយ៉ាងច្បាស់លាស់ដោយសារនៅពីយើងសល្លោះអាឡ័យហ៊ុនសឡាមគាត់ស្មៀងគាត់បញ្ជាពីស្មៀងនោះនៅថ្ងៃដែលនៅសមរភូមិខណ្ឌកដែលពួកមូស៊ីគីននៅឡំព័ទ្ធសរសើររហូតដល់3ដងសម្រាប់យ៉ាង3ដង3មកតោះដោយកលអ៊ីប្នុអ៊ុមម៉ាស្អូដអ៊ីនណលមូស៊ីគីនសាឡូរ៉ាស៊ូលឡោះសល្លោះអាឡ័យសឡាមអានអរបាអ៊ីសឡាវ៉ាតយោមរខណ្ឌកحتى ذهب من الليل ما شاء الله فأمر بلالا فأذن ثم أقام فصلى الظهر ثم أقام فصلى العصر ثم أقام فصلى المغرب ثم أقام فصلى العشاء رواه الترمذي والنسائي وأحمد لكن حديث نيه جان بجيه عن بي نبي جان صلى الله عليه وسلم قد بجيه بيل عن بي سميان قضاء سميان صان وين نك راي بيل ដល់ចូលលោកតូរបស់វាពីព្រោះថាមូស៊ីគីនពួកវាបានខត់ខាំងរ៉ាស៊ូលឡោះសល្លោះសាឡាមរយៈពេល3ដងស្មៀង4ដងស្មៀងនៅក្នុងសមរភូមិខណ្ឌករហូតដល់អស់បន្លាយទៅដល់ពេលយប់អឡោះណាប៊ីសល្លោះអ៊ុសឡាមក៏បញ្ជាឲ្យពីលលអាសានពីលលអាសានហើយគាត់ក៏ក្រោកឈរឡើងដើម្បីសម្បាយ៉ាងសុហូរបន្តមកទៀតគាត់ក្រោកឈរឡើងដើម្បីសម្បាយ៉ាងអាសារបន្ទាប់មកទៀតគាត់ក៏ចូលឡើងដើម្បីសម្បាយ៉ាងមករ៉េបបន្ទាប់មកគាត់ក៏ចូលឡើងដើម្បីសម្បាយ៉ាងអ៊ីសាអញ្ចឹងជនណាហើយដែលរវល់តែនឹងកិច្ចការរបស់គេដែលតម្រូវឲ្យបង្ហើយដោយខានប្រមាណនោះត្រូវប្រតិបត្តិនៅអត្តឬក៏ត្រូវកោតគឺបំពេញជាក្រោយចំពោះពេលវេលារបស់វាក្រៅពីពេលវេលារបស់វាកន្លងផុតទៅព្រោះសម្ដីនៃពីសល្លឡោះអាឡៃហ៊ីសឡាមបានមានប្រសាសន៍ថាហ្វាយដៃនុឡោះអហកអាយុកដរបស់ហ៊ុនបូខារីវណ្ណសៃអានីប៊ីអាប់បាសហើយមានហាឌីសផ្សេងទៀតហាឌីសផ្សេងទៀតនៅក្នុងហាជីក្នុងគីតាបនៃលុលអោតតនៅភាគទី4ទំព័រទី285ដែលមានន័យថានៅក្នុងទីនេះតែពីថាដូច្នេះបំណុលរបស់អល់ឡោះនឹងគឺវាសំជាវាស័កសំបំផុតដែលអាចនឹងត្រូវប្រតិបត្តិតតរបស់វាត្រូវធ្វើវាចំពោះជនណាហើយដែលគេនៅរហូតដល់ពេលវេលាវានោះដែលអល់ឡោះតាឡាបានកំណត់ហើយដូចបានបញ្ជាក់នៅខាងលើវ៉ាជិបត្រូវវាកតតសម្បាសយ៉ាងវិញ
សូមអ្វីដែលបានកន្លងផុតទៅប្រសិនបើចោលដោយចិត្តចង់ត្រូវទទួលបាបកម្មដូចបានពូលខាងលើនោះស្រាប់ព្រោះសម្ដីនបីសល្លោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានមានប្រសាសន៍ថាអ៊ីដារ៉កដាអាហាឌុគុំអានិសសលាទីអៅហ្គាហ្វាឡាអានហាហ្វាល់យុសលលីហាអ៊ីដាហ្គារហាហ្វាអ៊ីនណាល់ឡោះអាស់ហ្សាវ៉ាជលយ៉ាកូលអកីមិសសលាតលីឌីគ្រីរ៉វ៉ាហ៊ូមូស្លីមអានអានាសអ៊ីប៊ីនម៉ាលិកនៅក្នុងហាឌីសនេះចង់បញ្ជាក់ថារ៉ាស៊ូលឡោះសល្លាមបានមានប្រសាសន៍ថាកាលណាម្នាក់ម្នាក់ក្នុងចំណោមពួកអ្នកដេកសម្រាន្តនៅដេកហោះផុតពីស្ទូសម្បាសយ៉ាងឬក៏ភ្លេចភ្លាំងអំពីសម្បាសយ៉ាងនោះចូលឲ្យគេរស់រាន់ដើម្បីសម្បាសយ៉ាងកាលណាគេនឹកឃើញដល់ពីសម្បាសយ៉ាងពីព្រោះអល់ឡោះស៊ុបហានាហូវតាអាឡាបានធៀបមកនៅក្នុងកុរអាននៅក្នុងសូរ៉ាអតហានេះសូរ៉ាអតហានេះអាយ៉ាទីនេះ إنني أنا الله لا إله إلا أنا فاعبدني وأقم الصلاة لذكري ពីបកបណាយើងអណឡោះតាតែយើងយើងជាអល់ឡោះគ្មានម្ចាស់ណាក្រៅពីយើងទេដូច្នេះពួកអ្នកត្រូវគោរពអ៊ីបតាតមកចំពោះយើងចូលពួកអ្នកបើក្រោកឡើងបញ្ឈរសាឡាតពីណាដែលពួកអ្នកនឹកឃើញនឹកមកដល់យើងអញ្ចឹងក្នុងអាយត្តកុរអាននេះបញ្ជាក់ថាកាលណាយើងបន់កន្លងផុតទៅនៅពេលវេលាដែលត្រូវសម្បាសយ៉ាងទៅសាឡាតនោះយើងត្រូវបន្តវិញនៅជាលើកក្រោយនៅក្នុងរាវិយ័តមូស្លីមយកអមានសបិនម៉ាលិកចំពោះនៅក្នុងហាឌីសលីលប៊ូខារីគាត់បាននិយាយថាមិនណាស៊ីយ៉ាសឡាតាន់ហ្វលយុសលលីហាអ៊ីដាហ្សាការហាលាកាហ្វារ៉ាតុលលាហាអ៊ីឡាហ្សាលិកនៅក្នុងប៊ូខារីគាត់ថាជនណាហើយដែលភ្លេចអំពីសម្បាសយ៉ាងចូលឲ្យគេសម្បាសយ៉ាងឡើងវិញនៅពេលក្រោយកាលណាគេនឹកឃើញនៅពេលសម្បាសយ៉ាងនោះគ្មានកំហ្វារ៉ោះគ្មានការពិន័យអ្វីឡើយចំពោះប្រការដែលគាត់បានធ្វើនោះមើលនៅក្នុងហាឌីសសេងមុតតាហ្វាកុនអាឡៃថាមិនណាមាអានសឡាតិនអោណាស៊ីហាហ្វលយុសលលីហាអ៊ីដាហ្សាការហាចឹងណាហើយដែលដេកអំពីសម្បាសយ៉ាងសម្រាប់អំពីសម្បាសយ៉ាងឲ្យភ្លេចភ្លាំងអំពីសម្បាសយ៉ាងនោះចូលឲ្យគេសម្បាសយ៉ាងជាក្រៅវិញកាលណាគេនឹកឃើញត្រង់នេះហើយតែលេតបញ្ជាក់ប្រាប់ថាអ្វីដែលសម្បាសយ៉ាងបានកន្លងផុតទៅហើយគេមានអ៊ូសូរគេមានមូលហេតុគេមានការអនុគ្រោះណាមួយដែលច្បាប់អនុញ្ញាតឲ្យគេអាចលើកលែងបាននោះគេនឹងត្រូវកដគេនឹងត្រូវប្រតិបត្តិជាលើកក្រោយដើម្បីសងបំពេញនៅអ្វីដែលគេបានកន្លងផុតទៅបាទសូមអរគុណស្តាសបានបកស្រាយជាពិសេសបានលើកឡើងអំពីមូលហេតុនៃការអនុគ្រោះនៅក្នុងច្បាប់អ៊ីស្លាមស្តីអំពីការសាឡាតកដមានទេថាសាឡាតថ្មីបង្គំសងវិញតាមការបកស្រាយរបស់ស្តាតបានលើកឡើងថាវាត្រង់វាបានវាត្រូវបានគេអនុគ្រោះលើកវាត្រូវបានអនុគ្រោះលើកលែងតែមានអូតូអូសូនគឺអូសូខ្លាំងគឺតាមមតិរបស់ទូនបានលើកឡើងនៅក្នុងសង្គ្រាមមួយហ្នឹងគឺនៅពីគាត់បានឲ្យសម្បត្តិស្មានរហូតដល់3អូតូជាប់គ្នានៅក្នុងចំណុចនេះខ្ញុំសូមជម្រាបសួរទៅដល់ទូនថាបើសិនជាបាទបើសិនជាយើងមានសម្រាប់យើងបាទសម្រាប់យើងមានកម្មវិធីណាមួយឧទាហរណ៍ខ្ញុំចង់និយាយថាកម្មវិធីហ្នឹងត្រូវបានតភ្ជាប់រហូតដល់2បកតោឬក៏3បកតោជាប់នេះហើយយើងអត់មានកន្លែងទៅផ្សាយបង្គំឬក៏អត់មានកន្លែងពូតូទេឬក៏កម្មវិធីនេះយើងមិនអាចចាញ់បានទេកម្មវិធីធំដុំប៉ុន្តែមិនមែនរហូតដល់ថ្នាក់អាជីសង្គ្រាមលក្ខណៈបាក់ពាន់ដល់អាយុជីវិតទេប៉ុន្តែវាជាកម្មវិធីចាត់ទុកថាសំខាន់ដែរតើនៅក្នុងចំណុចនេះទូនតាមការយល់ឃើញឬក៏មានអ្វីមួយបញ្ជាក់ផ
នៅក្នុងបញ្ហាដែលពាក់ព័ន្ធទៅនឹងសាលាបន្ទោដែលយើងមិនអាចបំពេញបានដោយសារយើងរវល់ខ្លាំងនៅក្នុងនោះបើសិនជាអាចយើងកំណត់នៅពេលណាមួយយើងថាយើងនឹងសម្បាយ៉ាងកន្លងទៅក្រោយនោះយើងត្រូវដល់ពេលវេលាដល់ពេលវេលារបស់គេនោះយើងថាធ្វើយ៉ាងម្តេចមានគឺគ្មានលក្ខណៈណាមួយដែលអាចចេញបានទេគឺយើងត្រូវដល់ពេលនេះយើងត្រូវនៀតយើងនិយាយថាយើងត្រូវចូលក្នុងបន្ទប់ឧទាហរណ៍ថាបន្ទប់សុវត្ថិភាពបន្ទប់អសារអញ្ចឹងយើងត្រូវនិយាយថានេះជាបន្ទប់អសារយើងត្រៀមដើម្បីយើងសម្ញាំងបន្តដល់ពេលក្រោយយើងត្រូវមាននិយាយថាយើងមានថាកំពុងតែត្រៀមខ្លួនដើម្បីនឹងសាលាយើងមិនអាចចេញបានយើងមិនអាចចេញបានទេចា៎បាទអ្នកខ្លះទូនជួនកាលកម្មវិធីនឹងមិនមែនដល់ថ្នាក់ហាមគាត់មិនឲ្យចេញសាលានេះប៉ុន្តែជួនកាលគាត់គិតថាគាត់ខ្លាចគេស្ដីឲ្យឬអីទៅឬក៏នេះជាងទៅគាត់អត់ចាញ់ទេគាត់អត់ចាញ់ទៅស្មៀងទេគាត់គិតថាឥឡូវកម្មវិធីរបស់ខ្ញុំសំខាន់ដែរជាងទៅតើអានឹងវាយ៉ាងម៉េចដែរទូនវើយគាត់មានបន្ទុកទឹកនៃចិត្តហ្នឹងគាត់អាចឆ្លៀតបានតើអានេះគាត់អាចអនុគ្រោះគេអនុគ្រោះអីគាត់ផ្ទតបានដែរឬក៏អត់បានទេទូនអញ្ចឹងនៅក្នុងហាត់លិកខ្មុននេះអ្នកខ្លះក្នុងអូឡូវ៉ាខ្លះគាត់ថាអ្នកដែលថាសាឡាតដោយលេងសាឡាតលេងសម្បាសយ៉ាងដោយចិត្តចង់ដោយចង់ដោយគ្មានវាអាចឈានទៅដល់ប្រហូតបាទដល់ប្រហូតគឺគ្មានស្មារតីក្នុងប្រហូតនោះប៉ុន្តែបើសិនជាគេថាគេលេងនេះដោយទីតក់សៀតដោយសារការធ្វើប្រហែលគឺវាចិត្តឲ្យគេក៏ដោប៉ុន្តែអានេះគឺជាបាបកម្មរបស់គាត់នោះគាត់នោះព្រោះអ្វីដែលគេផ្ដល់ជាសិទ្ធិសេរីភាពដល់យើងយើងអាចចេញទៅបានគឺយើងត្រូវតែអាចចេញទៅព្រោះនៅពេលដែលពីសរឡោអសឡាំក៏នៅពេលដែលគាត់ចិត្តស្លាប់ទៅក៏គាត់បានឲ្យសម្ហាត់សឡាដើម្បីឲ្យសម្ហាញសម្ហាញយ៉ាងរហូតដល់អ្នកដែលមានជំងឺអ្នកដែលមានជំងឺអាចមានអីគេឲ្យធ្វើជាកាយវិការធ្វើជាអ៊ីសារ៉ាត់ជាកាយវិការសម្ញាំងនឹងមាត់ក៏ធ្វើជាក្បាលឬក៏ធ្វើជាភ្នែកតែតាមលទ្ធភាពដែលគេអាចធ្វើទៅបាននេះជាការប្រកាសដែលសំខាន់ចំពោះអ្នកដែលធ្វើប្រហែសនេះគេហៅថាអ្នកដែលធ្វើប្រហែសមិនអាចត្រូវតើទួលបាបកម្មរបស់វាកាលនេះគេបាទលោកស្រីប្រិមិត្តតាមការបកស្រាយរបស់ទួនគឺត្រង់ថាបើសិនជាគាត់មានកម្មវិធីណាមួយប៉ុន្តែមិនសូវជាលក្ខណៈថាសំខាន់ពេកគាត់អាចឆ្លៀតពេលបានប៉ុន្តែគាត់មិនឆ្លៀតទេហាក់បីដូចជាគាត់នេះវាមានការពង្រីកកន្តើយទៅវិញអញ្ចឹងលក្ខណៈចំណុចនេះគឺតាមការបកស្រាយរបស់ទួនគឺអត់បានទេអញ្ចឹងមានន័យថាកតោគឺមានលក្ខណៈគេហៅថាមិនងាយស្រួលតាមការគិតរបស់អ្នកខ្លះថាងអត់តន់សាឡាតហើយគាត់ត្រូវកតោទេប៉ុន្តែកតោបានឬក៏សងបានតតែគាត់លក្ខណៈរបស់គាត់ភ្លេចភ្លាំងដូចមានទួនមានប្រសាសន៍ថាដេកលក់ជ្រុលដេកងើបអត់ដូចថាភ្ញាក់មកវាហួសបកតោបាត់ហើយអញ្ចឹងគាត់សងវិញដាច់អាចលក្ខណៈជាកតោហើយមួយទៀតគឺបញ្ហាតតោនឹងការហៅថាវិបត្តិក៏ដូចជាបញ្ហារារាំងផ្សេងផ្សេងដែលមិនអាចឲ្យគាត់បំពេញបានអល់ហាំឌីលឡាហ៍សូមអរគុណសម្រាប់ទូនមនសូតដែលបានអញ្ជើញមកបកស្រាយស្ដីអំពីសាឡាតកតូនៅក្នុងថ្ងៃនេះហើយសង្ឃឹមថាទូនក៏ដូចជាវាគ្មិនផ្សេងផ្សេងលោកនឹងមានឱកាសដើម្បីចូលរួមមកបកស្រាយនៅប្រធានបទផ្សេងផ្សេងស្ដីអំពីចំណេះដឹងអ៊ីស្លាមនៅក្នុងកម្មវិធីសម្លេងអ៊ីស្លាមកម្ពុជាសូមគោរពអរគុណហើយពីកម្មវិធីក៏សូមជម្រាបប្រកាសផងដែរថាសម្រាប់បងប្អូនប្រិយមិត្តដែលលោកមានបំណងក្នុងការចូលរួមជាសំណួរនៅចំណល់ផ្សេងផ្សេងបាននៅក្នុងកម្មវិធីរបស់យើងនៅពេលដែលយើងបង្ហោះឬក៏ចាក់ផ្សាយគាត់អាចផ្ញើជាសំណួរតាក់ទងទៅនឹងប្រធានបទស្តាក៏ដូចជាវាគ្មិនរបស់យើងបានលើកឡើងបាទសូមអរគុណវ៉ាបិលឡាហ៊ីតូហ្វិកវ៉ាលហ៊ីដាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ
អរិយមសឡាមអរិយ